សូមគោរពនិងជម្រាបសួរដល់បងប្អូនទាំងអស់គ្នាថ្ងៃនេះសូមឆ្លើយនៅសំណួរមួយចំនួនតាក់ទងជាមួយនឹងទីកប៉ាល់ប៉ុន្តែដោយសារតែមិនចង់ឲ្យបងប្អូនធុញទ្រាន់នឹងមើលតែទីកប៉ាល់ដដែលដដែលអញ្ចឹងក៏ភ្ជាប់មកជាមួយនៅមន់ទីហើយក៏កងានហើយមានទាំងគោដែរដើម្បីឲ្យបងប្អូនមើលឃើញហើយវាគ្រាន់តែជាការចំលក្ខណៈគ្រួសារទេវាមិនមែនជាទ្រង់ទ្រីកសិដ្ឋានទេ ក្រន្តែអ្វីដែលខ្ញុំធ្វើឡើងគឺចង់ចែករំលែកនៅចំណេះដឹងមួយចំនួនជាពិសេសសម្រាប់បងប្អូនដែលគាត់ទើបតែនឹងចាប់ដើមចិញ្ចឹមពោះមានបងប្អូនច្រើនមែនទែនដែលគាត់មិនដឹងថាតើដូចសំណួរគាត់សួរថាតើទីកប៉ាពងនៅអាយុប្រមាណហើយលក់នៅអាយុប្រមាណអីចឹងទៅឬក៏ប្រមាណថ្ងៃទើបបានពងទីកប៉ាញាស់អីចឹងទៅអញ្ចឹងឆ្លើយតបទៅនឹងសំណួរទាំងអស់ហ្នឹងចង់ប្រាប់ដល់បងប្អូនថា ទីកប៉ាជាធម្មតារយៈពេលនៃការក្រាបពងរបស់វាគឺចំណាយពេលប្រហែលជា 2-30 ថ្ងៃទៅ 35 ថ្ងៃអញ្ចឹងបើសិនជាពងណាវារៀងស្ងួតខ្លាំងទៅមិនសូវមានសំណើមគ្រប់គ្រាន់ទេវាអាចចុះនៅថ្ងៃទី 30-31 អីចឹងទៅប៉ុន្តែវាអាចញាស់រួចនៅថ្ងៃ 35 អីចឹងទៅយ៉ាងយូរថ្ងៃទី 35 ហ្នឹងគឺវាចុះចេញរួចហើយ ហើយមួយទៀតយើងអាចឆ្លោះមើលពួងទីកប៉ាបានដឹងថាវាពងបង្កកំណើតឬក៏អត់នឹងនៅអាយុ 10 ថ្ងៃ 10 ថ្ងៃនេះយើងចាប់ដើមឆ្លោះមើលបាននៅពេលដែលវាក្រាបបាន 10 ថ្ងៃចឹងយើងអាចឆ្លោះមើលបានថាតើវាបង្កកំណើតអត់បើមិនបង្កកំណើតទេយើងអាចយកមកស្ងោរអីចឹងទៅមួយទៀតសួរថាតើទីកប៉ាចាប់ដើមរោគពងនៅអាយុប្រមាណនឹងដោយឈ្មោលនៅអាយុប្រមាណចេះចន់នេះនឹង ចឹងចម្លើយគឺថាទីកប៉ាវាចាប់ដើមដោយឈ្មោលនឹងរោគឈ្មោលឬក៏ចេះចន់នេះនឹងគឺវានៅអាយុចន្លោះពី 7 ខែទៅ 9 ខែហើយដល់បាន 7 ខែទៅ 9 ខែគឺដោយសារតែបើសិនជាវាទទួលបានចំណីមិនគ្រប់គ្រាន់ទេចឹងវាអាចចំណាយពេលដល់ 9 ខែឬក៏ពេលខ្លះដល់អាយុមួយឆ្នាំផងបើសិនជាវានៅរៀងក្រិនវាសុខភាពមិនសូវល្អ ប៉ុន្តែបើវាសុខភាពល្អគឺវាចាប់ដើមដោយឈ្មោលដោយអីហ្នឹងគឺនៅអាយុ 7 ខែទៅ 9 ខែហ្នឹងចន្លោះហ្នឹងវាចាប់ដើមមានពងមានអីសំណួរមួយទៀតចុងក្រោយគឺតើទីកប៉ាហ្នឹងអាចលក់នៅអាយុ 2 ខែកន្លះទៅ3 ខែអាយុប៉ុណ្ណឹងគឺល្អមែនទែនសម្រាប់ការលក់ដោយសារតែ វាធំគ្រប់គ្រាន់មៀតវាធំហើយមួយទៀតគឺទម្ងន់របស់វាក៏ធ្ងន់ហើយដែរហើយបើលក់នៅអាយុក្រោយនឹងទៀតក៏វាមិនសូវជាចំណេញដែរដោយសារចំណាយពេលយូរហើយមួយទៀតទម្ងន់របស់វាគឺមិនអាចឡើងទៅដល់ខ្ពស់ 6-7 គីឡូឬក៏5 គីឡូអីពេកទេគឺទាវាអាយុវាអាចពងបានដល់ 5-6 គីឡូ វាទម្ងន់ដល់ 5-6 គីឡូគឺនៅពេលដែលវារោគពងឬក៏វាខ្លាយទៅជាបាធំបើថាក្រៅពីនឹងទេវាមិនអាចធ្ងន់ដល់ប៉ុណ្្នឹងទេអញ្ចឹងយើងគួរលក់នៅអាយុ 2 ខែកន្លះឬក៏3 ខែសូមអរគុណច្រើនបងប្អូនទាំងអស់គ្នាជម្រាបលាជួបគ្នានៅវីដេអូក្រោយសូមអរគុណច្រើន